ពលរដ្ឋខ like ្មែរមានបំណងវល់ត្រឡប់មកពីក្រៅប្រទេសមកកម្ពុជាវិញមិនចាំបាច់តម្រូវឲ្យមានវិញ្ញាបនបត្របញ្ជាក់សុខភាពថាគ្មានជំងឺកូវីដ -19 ទេនេះបើយោងតាមការបញ្ជាក់របស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនាថ្ងៃទី27ខែឧសភាឆ្នាំ2020នេះនៅក្នុងសំណេរលើ Facebook ផ្លូវការរបស់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ថាសម្ដេចបានសម្្រេចវិធានការដោះស្រ័យផ្លូវការចំពោះពលរដ្ឋខ្មែរ ដែលកាន់លិកិតឆ្លងដែនកម្ពុជាហើយកំពុងធ្វើដំណើរឬមានបំណងចង់ធ្វើដំណើរមកពីក្រៅប្រទេសវិលចូលមកកម្ពុជាវិញ គឺមិនតម្រូវឲ្យមានវិញ្ញាបនបត្របញ្ជាក់សុខភាពថាគ្មានជំងឺ COVID-19 ទេវិធានការនេះគឺនឹងជួយសម្រួលដល់ពលរដ្ឋក្រៅប្រទេសឆាប់បានវិលត្រឡប់មកជួបជុំក្រុមគ្រួសារនៅក្នុងប្រទេសរបស់ខ្លួនវិញជាមួយគ្នានេះសំដេចដាជនាយករដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាប៉ុន្តែពេលវិលត្រឡប់មកដល់ប្រទេសវិញគឺតម្រូវឲ្យពិនិត្យសុខភាពនិងពិនិត្យសម្ណាក់ឲ្យដាក់ឲ្យឆ្នាក់នៅ داخل ដ៏លៃចំនួន14ថ្ងៃរងចាំលទ្ធផលសម្ណាក់ថាតើមានរោគខ្លោកឬអត់រោគខ្លោកទៅអនុញ្ញាតឲ្យទៅ នៅឋានវិញសូមរំលឹកថានៅក្នុងអំឡុងពិភពលោកកំពុងផ្ទុះរីករាលដាវិរុស COVID-19 ខ្លាំងក្នុងខេត្តមីនីរីករដ្ឋាភិបាលកម្ពុជាបានចេញវិធានការដោយតម្រូវឲ្យជួនបរទេសណាដែលមានបំណងចូលមកកម្ពុជាតម្រូវដាក់កល់លុយចំនួន50000ដុល្លារនិងតម្រូវពីនិត្យសុខភាពបញ្ជាក់ពីស្ថានទូតជាមុនសិនទើបអនុញ្ញាតឲ្យចូលជន់ទឹកដីកម្ពុជាវិធានការនេះដែរ ត្រូវបានរិះរោទិ៍ថាពិបាលបញ្ជាក់ថាធ្វើឡើងនៅក្នុងគូតំបន់ទប់ស្កាត់ការនាំចូវនៃជំងឺ Covid-19